ឯងចិត្តបួតឆ្នាំជាងហើយឆ្នាំអត់ព្រួយចង់ដឹងដែរបើដល់ចង់ដឹងប្រវត្តិសាស្ត្រទៅអង្គការបាទគាត់គាត់រៀនគាត់ដឹងតើអត់ស្ទេបើមកច្រើនទៀតគេ stop គេThank you.
Thank you.